លេខគ្នាប187ទំព័រ357មនាលភិក្ខុទាំងឡាយប្រការមួយទៀតអរិយសាវករមែងពិចារណាដូច្នេះថាបុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិបុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិប្រកបដោយទិដ្ឋិតាមធម្មតា មានសភាពយ៉ាងណាអាត្មាអញក៏ប្រកបដោយទិដ្ឋិតាមធម្មតា មានសភាពយ៉ាងនោះដែរឬមនាលភិក្ខុទាំងឡាយចុះបុគ្គលបរិបូរណ៍ដោយទិដ្ឋិប្រកបដោយទិដ្ឋិតាមធម្មតា មានសភាពដូចម្ដេចមនាលភិក្ខុទាំងឡាយធម្មតារបស់បុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិនេះគង់មានសេចក្តីខ្វល់ខ្វាយធ្វើការងារអ្វីៗពោះនឹងទៀបរបស់ពួកសព្រហ្មចារីបុគ្គលខ្លះដែរតែថាគេមានសេចក្តីប្រាថ្នាក្លេវក្លាក្នុងអធិសីលសិក្ខាអធិចិត្តសិក្ខាអធិបញ្ញាសិក្ខាមនាលភិក្ខុទាំងឡាយដូចជាមេគោមានកូនខ្ចីខំប្រឹងស៊ីស្មៅផងថ្និតថ្នមកូនផងយ៉ាងណាមនាលភិក្ខុទាំងឡាយធម្មតារបស់បុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិនេះគង់មានសេចក្តីខ្វល់ខ្វាយធ្វើការងារអ្វីៗពោះនឹងទៀបរបស់ពួកសព្រហ្មចារីបុគ្គលខ្លះដែរតែថាគេមានសេចក្តីប្រាថ្នាដ៏ក្លៀវក្លាក្នុងអធិសីលសិក្ខាអធិចិត្តសិក្ខាអធិបញ្ញាសិក្ខាក៏យ៉ាងនោះដែរភិក្ខុនោះរមែងដឹងយ៉ាងនេះថាបុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិប្រកបដោយទិដ្ឋិតាមធម្មតា មានសភាពយ៉ាងណាអាត្មាអញទំព័រ358ក៏ប្រកបដោយទិដ្ឋិតាមធម្មតា មានសភាពយ៉ាងនោះដែរនេះជាញាណទី5ដែលភិក្ខុនោះបានត្រាស់ដឹងហើយដែលភិក្ខុនោះបានត្រាស់ដឹងហើយជាញាណដ៏ប្រសើរជាលោកតរៈមិនសាធាដល់ពួកពុថុជនឡើយ។